ទៅព្រៃមាញ់ជាមួយ cameraman ហើយមួយអា director ហ្នឹងណាហើយគេរៀនហូបឥឡូវខ្ញុំហូបខ្ញុំឃើញសត្វហូបតែបើបងប្អូនដឹងជួយ comment ជួយ share ផងនេះចង់និយាយចឹងណាឥឡូវខ្ញុំសាកមើលហូបមើលអឺមើលមើលជាតិប៉ុណ្ណាចង់និយាយចឹងណាបងប្អូនណាអឺជាមួយអំបិលម្ទេសយើងតំណងដែរណាបុកមកថាមករកអឺអីកំឡៅមែនឆ្ងាញ់មែននេះទៅបានងាមនេះឡើយបងប្អូនអើយជាតិណាចង់និយាយចឹងណាបងប្អូនណានេះខ្ញុំឃើញសត្វហូបទេនេះបើមើលផ្លែវាទុំទៅមកនេះបងប្អូនឃើញទេផ្លែវាទុំទៅមកសត្វចាក់ចង់អស់ខ្ញុំចង់និយាយចឹងតែខ្ញុំស៊ូចាចាថាហូបបានបើសត្វហូបអញ្ចឹងណាឥឡូវខ្ញុំហូបតាមសត្វដែរហ្នឹងណាចង់និយាយចឹងណាហើយបើមិនមកបងប្អូនតែបាត់ខ្ញុំមករយៈហ្នឹងទៅហើយវានេះវាពុលផ្លែឈើហ្នឹងចឹងចង់និយាយចឹងអឺអត់ឆ្ងាញ់ហ្មងដូចទៀតនេះគ្រប់វាជាតិបងប្អូនផ្អែមជូរផ្អែមជូរខ្ញុំឃើញអឺសត្វវាស៊ីចឹងខ្ញុំក៏យកមកហូបដែរទៅចង់និយាយចឹងហឹងហឹងអឺអស់ចាំផ្លែដែរនេះជាតិមែនហើយជួយបើម្ទេសយើងនេះមកនេះអឺហ្នឹងមិនមានបងប្អូនកាប្រាមែនណាស់đấy ទៅដាក់មុនទៅមិនទាន់ទៅហ៊ានទេនេះ អឺទៀតណា ឥឡូវចាំមើលសិនចាំមើលបើឯងគាត់ ថាវាមិនអីទេ ថាល្មិចល្មាចាំខ្ញុំហូបពីក្រោយ អឺនេះអឺ អីយើងអត់ទាន់ស្គាល់ច្បាស់ចឹងអត់ដឹងផ្លែអីផងហ្នឹង អឺ បើមានអ្នកស្គាល់ជួយ comment ផងបងប្អូនទាំងអស់គ្នានេះនេះ đấyឥឡូវបើបងប្អូនស្គាល់ជួយ comment ជួយ share តែបានច្រើនច្រើនលោកមានអ្នកស្គាល់ ហ្នឹងហើយហើយបើខ្ញុំអត់ស្គាល់ទេតែខ្ញុំឃើញហឹមហើយបើបងប្អូនស្គាល់ទេជួយ like ជួយ share ជួយ comment ប្រាប់ខ្ញុំផងថាផ្លែអីគេនេះត្រង់មែនខ្ញុំអត់ស្គាល់មែនហុកខ្ញុំហ្នឹងបងប្អូនមើលផ្លែវាល្អល្អបងប្អូនអើយតែឆ្ងាញ់ជួយអែមជួយអែមចង់និយាយចឹងណានេះបើយើងហូបអាស្គៀស្គៀចេះទៀតជាមួយអំបិលម្ទេសយើងងៅរសជាតិវាខ្ទិះតែម្ដងជាតិមើលណាខ្ញុំហូបឆ្ងាញ់មែនណាបងប្អូននេះមួយអំបិលម្ទេសយើងចឹងមកនេះចឹងមកនេះយើងដាក់អំបិលម្ទេសចឹងអឺអឺអឺផ្លែថ្នៃខ្ទិះមកនេះខ្ញុំចឹងហ៎អឺឥឡូវយើងដាក់មួយទៀតមកនេះអឺអឺហើយបើផ្លែនេះខ្ញុំស្គាល់បងប្អូនផ្លែនេះខ្ញុំស្គាល់100%គឺផ្លែតាពីងបាយជូរព្រៃស្រុកខ្ញុំហៅតាពីងបាយជូរព្រៃអញ្ចឹងណាប៉ុន្តែឥឡូវទឹកតែមួយសិនបងប្អូនសង្កសង្កបងប្អូនណានៅតាពីងបាយជូរព្រៃឥឡូវចាំមើលខ្ញុំភ្លុកតាពីងបាយជូរព្រៃឲ្យបងប្អូនមើលតែជាតិបណ្ណាអញ្ចឹងណាអានេះវ៉ាជាតិមកអឺអឺហូបទាំងមុតចុចបងប្អូនអើយឥឡូវអា cameraman ជួយហូបផងវាខ្លាចពុលងាប់ហ្នឹងណាមិនវា មើលឥឡូវបោះម្នេះមើលចុះសាកមើលមួយ មកអាយស៊ីមើលងាប់ចាញ់ធ្វើបុណ្យឲ្យមែនអញងាប់មួយណៃទេអញស៊ីអស់ម៉ាន់ផ្លែហើយនេះឥឡូវអញសាំងមកខ្ចីដាក់បើទេបើទេបើទេនេះអឺជាតិអាបងប្អូនអើយអើយជាតិយ៉ាងនេះ ចិត្តហ្មងពិតជាឆ្ងាញ់មែនតើបងប្អូនអើយមិនខ្ញុំអត់ហ៊ានណាកុំអីគាត់ដាក់អស់។ អស់ អូយ ទៀតនេះគេណាអឺ។